ជាអ្នកជំងឺមហារីកសុដន់ផង content creator ហើយក៏ជាម្ចាស់អាជីវកម្មដែរនេះគឺជាសកម្មភាពពេញមួយថ្ងៃរបស់ខ្ញុំក្រោយពេលចាក់គីមីចប់ហើយរឿងស្រួលខ្លួនភាគច្រើនខ្ញុំទៅអង្គុយធ្វើការឬមួយក៏ទៅមើលហាងរបស់ខ្ញុំជាហាងកាហ្វេដ៏តូចមួយនៅផ្លូវ440នៅម្ដុំទួលទំពូងណាក្រោយពីខ្ញុំចប់ធ្វើការគឺខ្ញុំចង់ទៅដូរកញ្ចក់វ៉ែនតាម្ដងដោយសារតែមានអារម្មណ៍ថាកុំឲ្យវាសាំភ្នែកពេកចង់បាន style ណារៀង fog eyes ណាមួយពេលអត់សក់អញ្ចឹងលេងម៉ូដវ៉ែនតាណារៀងសាហាវបន្តិចក៏បានដែរឲ្យមើលទៅរៀង pop ខ្ញុំក៏រើសបានវ៉ែនតាមួយនេះដែលពេលត្រូវថ្ងៃចេញពណ៌ត្នោតបានណាទិញវ៉ែនតាចប់ទៅជួបមិត្តភ័ក្ដិញ៉ាំអីពេលថ្ងៃមិត្តភ័ក្ដិចិនសិនហ្មងតាំងពីមហាវិទ្យាល័យហើយថ្ងៃនេះសល់តែ3នាក់ទេប្រហែលអ្នកទៀតជាប់ខេតអ្នកខ្លះជាប់កូនតែមិនអីសំខាន់ឲ្យតែបានជួបគ្នាញ៉ាំបាយថ្ងៃប៉ុណ្ណឹងក៏អស់ចិត្តដែរហើយក្រោយពីញ៉ាំអាហារពេលថ្ងៃហើយចែកជើងគ្នាខ្ញុំក៏នាំមិត្តភក្តិខ្ញុំទៅដើរទិញគ្រឿងសម្អាងដោយសារតែគាត់ចង់បាន lip gloss ណាមួយខ្ញុំក៏ត្រូវការទិញគ្រឿងខ្លះដែរសកម្មភាពពេញមួយថ្ងៃគឺចប់តែប៉ុណ្ណឹងឯង bye bye.